ហ្នឹងហើយបងប្អូនថ្ងៃនេះខ្ញុំយកកូនជូតដែលខំសំលុយនេះហ្នឹងហើយឥឡូវយកទៅបោកដោយសារដាច់លុយចាយភ្ជុំអញ្ចឹងបងប្អូនចង់ដឹងថានៅក្នុងហ្នឹងមានលុយប៉ុន្មានតោះឥឡូវទៅបោកបងប្អូនគ្នាបោះក្មួយខ្ញុំទេបងប្អូនគ្នាបោះក្មួយខ្ញុំគេសំថាបានប៉ុន្មាន30000ឥឡូវគេបោកគេអត់ទិញអីទិញលីអូឆ្លៀតឥឡូវយកទៅបោកឲ្យមើលបានប៉ុន្មាននេះឥឡូវមកអនរ៉េកាន់រ៉េដែកទេណាហេតានបាយបាយមួយមួយ បែណា ណែអូអីទុះងាប់ឥឡូវដល់អស់គ្នាចាំមើលតើក្នុងមានលុយប៉ុន្មានចាំមើលណាអឺម្ចាស់គេអគេថាគេមានលុយច្រើនគេថាសំបានមកចាំមើលតើណាល្បីណាល្បីណាអើគេរំភើបគេល្បីហើយឲ្យផុងមកដាក់ចំនៅក្បាលហើយគូទេអាដាក់ឲ្យភីងមកអឺជាតិអពីកអញទិញលុយអានបានមើលបីអស់ បានហើយ អូយអ្នកនរគ្នាអើយបានប៉ុន្មានម៉ឺនដាស់50000នឹងដូចដាស់លុយអញហ៎ ជួយ50000ខ្ញុំយកឡើង3 4ប្លុកអា គេណាគេខ្វេះទេ លុយជាប់លុយអាលុយ5 ណ៎ដល់គេបានមកបានមកបានបានមកបានមក តោះខែណា មកបាទអ្នកនរគ្នាអើយណាយើងសំបានប៉ុណ្ណឹងបានប៉ុន្មានម៉ឺនបាន20ម៉ឺនទេ មីយកខ្ញុំអត់ អឺតែទេហ្នឹងអាគាត់បូតលុយតោះហ្នឹងតែយោអូ មើលវិញ អញមើលហ៎អត់ដោយអានបានមើលរត់មើលអានបាន100000ទេអីអានច្រើនតាអ្នកគ្នាយើងសំប៉ុណ្ណេះហើយបានច្រើនហើយហ្នឹងហើយយើងបើកលុយមកធ្វើប៉ុនធ្វើអីចឹងណារត់មើលអានមកហារត់មើល 10 អេរត់បាត់ស្រួលមើលលើយ នេះ15 10អានេះក្តាស់5 5អូ150,000អស់ទៀតអស់ទៀត 2 4 6 8 10 10ទៀតអូ20 3 4 6 10000 65000 6អញ7 អឺ10 20 30,000ហ្នឹងបាន40,000បងប្អូនគ្នាងាប់ហ៎30,000 ដកអស់ហើយ 30,000ហ្នឹងមកចឹងពូខ្ចីសិនចា អត់ចេះហាប់។